បាទសួស្តីបងប្អូនអត់គ្នាបាទថ្ងៃនេះគឺមកថ្មីទៀតហើយពី Channel League Style បាត់ដបងបាទហើយថ្ងៃនេះគឺកាត់ដោយខ្ញុំបាទបន្ត League Style ផងដែរបងប្អូនបាទហើយម៉ូតនេះគឺយើងអត់ប្រើពំទេគឺយើងរុញយកតែម្ដងហើយប្រើជាមួយស្និតបងប្អូនបាទហើយទឹកដៃខ្ញុំនៅមានកម្រិតនៅឡើយបងប្អូនបាទក៏សូមអរគុណទៅរាល់កំហុសបាទការកាត់សក់បើសិននេះខ្ញុំធ្វើទៅមិនបានល្អខុសត្រូវយ៉ាងណាមិនសមរម្យទាំង ပြိပ်ពេជ្រនៃការនិយាយរបស់ខ្ញុំបាទមានកំហុសកុសកងក៏សូមអធិស្ឋានដល់បងបងជាពិសេសគឺបងមេជាងផងដែរបាទហ្នឹងហើយហ្នឹងហើយនេះគឺដបងគឺយើងបែងចែកសក់សិនបងបងបានគឺយើងបែងចែកសក់ឲ្យបានមានរបៀបរៀបរយហើយគឺយើងបាទកន្លែងនេះគឺយើងទាញមកក្រោយបងបងបានគឺស្មើនឹង1.5 mm បងបងបានអញ្ចឹងគឺយើងរុញយកតែម្ដងយើងធ្វើបែបនេះលឿនមួយយ៉ាងបងបងបាន ពីម្យ៉ាងមកនេះចឹងអាស្រ័យលើការបងប្អូនណាសាក់លបងធ្វើណាហ្នឹងហើយពេលខ្លះក៏ខ្ញុំប្រើពំពេលខ្លះក៏យើងជួបផ្ទាល់បាទហ្នឹងហើយចឹងតាមចំណោចិត្តយើងរៀងខ្លួនបាទបាទខ្ញុំបាទនឹងខំប្រឹងបាទព្យាយាមសិក្សាបន្ថែមឲ្យបានល្អជាងនេះហើយហ្នឹងហើយក៏សំតោដដាគឺខ្ញុំធ្វើទៅมันបានល្អកាត់ទៅมันស្អាតត្រង់ណាมันសំរុំក៏សូមអធិស្ឋានផងដែរបាទហើយខ្ញុំនឹងខំធ្វើបន្តទៀតឲ្យបានល្អជាងនឹងនឹងខំស្ rawValue សិក្សាបន្ថែម បាទហើយសម្រាប់ចែកជូនបងប្អូនទស្សនាសិក្សារៀនសូត្រជាពិសេសគឺអ្នកតើបតានឹងរៀនតែម្ដងដោយសារវីដេអូខ្ញុំធ្វើជាប្រភេទចែកបងរៀនបាទហើយមិនមែនតាំងខ្លួនជាអ្នកចេះជាគ្រូអីទេគ្រាន់ថាខ្ញុំតំលាប់ឲ្យបងប្អូនបាទគឺធ្វើវីដេអូជារៀងរាល់ថ្ងៃបាទហើយក៏ឃើញថាបងប្អូនគ្រប់ត្រឆ្លានចឹងណាហើយក៏ជាមធ្វើបាទនឹងហើយបងប្អូនបាទគឺយើងទប់ដៃឲ្យនឹងគឺយើងរញចឹងមកបងប្អូនបាទយើងអាចតែពីជួយទប់ចឹងមកហើយយើងស្មានកោដថាយើងលើកប្រហើបបបណាចឹងណាបងប្អូននឹងហើយ ហើយយើងជួមជុំវិញចឹងមកបាទក្រុមលេងវាឲ្យបានស្អាតបាទយើងជូតបានមួយហើយចាំយើងជូតលេងយើងសរែវាឲ្យយើងជូតរៀងបាហើបាហើបងប្អូនបាទហ្នឹងហើយយើងអឹបពីក្រោមប៉ុន្តែដល់លើយើងរៀងបាហើហើយដៃយើងយើងជាជៀមឲ្យនឹងបងប្អូនបាទព្រោះអានេះតែយើងអា เฮงរញអត់ប្រយ័ត្នទេគឺជ្រុលហើយបងប្អូនបាទតែជ្រុលរៀងពិបាកកាយអញ្ចឹងយើងស្មានថាយើងលើកសម្អាបបបណ្ណាឲ្យសមឲ្យស៊ីអញ្ចឹងណានឹងហើយនេះគឺយើងប្រើលេខកលាស់បងប្អូនបាទគឺយើងទាញមកក្រោយអស់មកបាទបងប្អូនបាទសម្រាប់មូតូឈូសបងប្អូនបាទនឹងហើយក្ត្រៃថ្លៃឬថោកវាមិនសំខាន់ទេបងប្អូនបាទសំខាន់គឺលើសមត្ថភាព នៃកម្រិតនៃការចេះរបស់យើងបងប្អូនបាទបើក្ត្រៃល្អបើយើងយកទៅឲ្យអ្នកអត់ចេះកាត់ក៏គាត់ឈូសមិនស្អាតដែរក្ညះទៅតែនឹងរៀនក៏គាត់ឈូសមិនបានស្អាតដែរប៉ុន្តែក្ត្រៃក៏វាមួយយ៉ាងដែរបងប្អូនបាទបើយើងជឿជំនាញហើយយើងមានរបស់ល្អប្រើណាអញ្ចឹងវា នឹងលទ្ធផលវាចេញតាមនឹងដែរបងប្អូនបាទហ្នឹងហើយអញ្ចឹងក៏ត្រៃវាកាត់មុតស្រួលអីចឹងណាបងប្អូនបាទវាកាត់មុតស្រួលវាយកសក់បានស្អាតហើយវាធ្វើឲ្យយើងលឿនពេលវាលាអីចឹងទៅអញ្ចឹងវាវាសំខាន់ដែរបងប្អូនបាទហ្នឹងហើយ កាលនេះគឺយើងអត់ជុះ0ទេបងប្អូនហើយក៏អត់ជុះកន្លះដែរអញ្ចឹងយើងទាញមកបានរៀងពាក់កដាលណាមិនបាច់ទាញមកអស់ទេហើយក៏យើងបិស៊ីយើងគិតថាទាញប៉ុណ្ណាដើម្បីស៊ីឲ្យសមអល់ឲ្យពេលយើងជុះកន្លះពីមុនហ្នឹងណាហើយវិរុតបដិញគ្នាបាទហើយពេលយើងជុះដល់នឹងបន្តមកទៀតគឺយើងរុញទៅមុខឲ្យអស់គឺ0បងប្អូនបាទគឺបាទក្រោមយើងយកឲ្យស0បដិញមកបាទនឹងថ្ងៃតែសក់នេះ យើងអត់យកអសដល់ដូច្វែតពេកទេបងប្អូនបាទរបៀបឡុងសងខ្លាយស្ទៀវទេយើងលើកបែបសឹមធម្មតាធម្មតាបងប្អូនហើយសក់នេះគឺសក់ប្រភេទបាស់បងប្អូនសម្រាប់អ្នកដែលមានសក់ប្រភេទបាស់នេះក៏សែទុកមើលទៅដើម្បីឲ្យជាងកាត់បាទ គឺយើងកាត់សក់កាត់គឺប្រភេទបាសបងប្អូនយើងសក់នេះគាត់សិស្សខ្ញុំមួយចំនួនគាត់រៀងពិបាគាត់ថាពិបាសក់បាសពួកយើងកាត់អត់ត្រូវទេវាបាសច្ងេងច្ងាងអញ្ចឹងណាបងប្អូនបាទហ្នឹងហើយអញ្ចឹងសក់នេះយើងលើករបៀបឡងសងរៀងបើកដែរប៉ុន្តែយើងចាត់វាឲ្យមូលបាទខ្មោលវាបាសច្ងេងច្ងាងហើយសក់លើសក់លើគឺយើងចាត់យកបស៊ីវាធ្វើម៉េចខ្មោលបាសអញ្ចឹងណាឲ្យវាស៊ីផ្សំនៅក្រៅបាទហើយគឺសក់នេះគឺខ្ញុំយករៀងរៀងវែងមកចាហៀងបងប្អូនបាទយកវែងខាងតលាក់ណាខាងដែលជា នឹងសិតទៅហ្នឹងអាខាងសិតមោហ្នឹងគឺវាវែងតែខាងត្លែកហ្នឹងគឺយើងយក clay ដើម្បីឲ្យវាកុំឲ្យបាក់អញ្ចឹងយើងយកបស៊ីហើយសក់នេះគឺយើងយើងឈោត clay នេះក៏យើងឈោតរាងជ្រូកដែរបងប្អូនបាទគឺត្នេកសក់កាយាយើងវេចពីកាយាមកណាបាទហើយយើងឈោតហើយក៏យើងកាវបន្ថែមតាមរាងច្បាស់បងប្អូនបាទហើយសក់នេះក៏យើងបើបើសិនជាយើងយករយៈពេកបងប្អូនយកគៀនឈោតត្នេកគៀនពេក គឺវាអត់មកអត់ចាប់អត់វិជ្ជទៅទេដោយសារតនេជសក្តិយាគាត់គឺចំតឹងហើយម៉ូតប្រភេទហ្នឹងគឺយើងគឺទៀងខ្ច្រើបន្តិចបាទវិជ្ជនៅកណ្ដាលអញ្ចឹងបងប្អូនចាំពេលហើយបងប្អូនមើលទស្សនាមើលពីមុខណាយើងមើលទៅគឺវារត់ស្គីគ្នាស្អាតហ្មងហ្នឹងហើយបាទហើយក៏បន្តមកទៀតគឺយើងចាត់ស្នាត់បងប្អូនបាទចាត់ស្នាត់ក៏ត្រូវជំនាញដែរហើយចាត់ក៏យើងចាត់តិចតិចតែនេះខាងនេះគឺខ្ញុំចាត់ហើយគឺយើងបិ ծ បិ ծ យកអាដែលប៉ះលៀនចាញ់ហ្នឹងណា តរពីដែលយើងឈូសពីបាតក្រោមនឹងមកហើយខាងលើក៏យើងจัดរៀងលួចឲ្យវារៀងមូលចូលគ្នាបតិចបាទហើយក៏យើងសក់លើក៏យើងយកបស៊ីនឹងអស្អកក្រោមនឹងដែរនេះគឺហើយយើងជាយាមើលក្នុងកញ្ចក់តើសងខាងស្មាអត់នឹងបងប្អូននេះឃើញទេអញ្ចឹងយើងលើរៀងប៉ောင်းលើដែរបងប្អូនបាទប៉ុន្តែអត់ឲ្យប៉ောင်းខាងពេចបាទហើយក៏អត់ឲ្យមុខប្រលិកអីពេចដែរគឺយើងនិយាយទៅຈັດឲ្យវារៀងមូលបណ្ដាញគ្នាអញ្ចឹងបងប្អូនអាចមើលពីក្នុងកញ្ចក់ទៅគឺឃើញហើយហ្នឹងហើយអញ្ចឹងសក់នេះក៏យើងយកបសិនយើងវេចតាមត្និច បាទយើងយកត្រង់ភ្លឹងពេចអញ្ចឹងសក់លើវានឹងក្លះអាយបងប្អូនបាទពេលយើងតម្លាក់មកវាឃើញបាស់អញ្ចឹងយើងឈឺមិនឲ្យវាតបជាប់រត់ស៊ីគ្នាតាំងពីជើងសក់ឈុះទៅដល់សក់លើ នឹងហ្នឹងបងប្អូនបាទនេះកាកោនឹងឯងកោក៏យើងសក់គ្លីៗចេះគឺយើងកោទៅវាច្បាស់ស្អាតបងប្អូនហ្នឹងហើយយើងកោទៅវាឃើញតម្រងច្បាស់ស្អាតបាទហើយបើយើងកោក្រឡាប់ចេះបានគឺវាអស់ហ่าបងប្អូនបាទគឺវាដល់គល់នេះកន្លែងនេះគឺយើងស្របបាទអញ្ចឹងកោមាន3ក្បាច់បងប្អូនចង់រៀនកោអាចទៅមើលវីដេអូបរៀនកោរបស់ខ្ញុំនៅក្នុងឆាណែលរបស់ខ្ញុំក្នុង Facebook ក៏មានដែរហ្នឹងហើយ កន្លែងនេះក៏យើងចោះលូកបងប្អូនបាទជាងសាប់ព្រោះពេលយើងឈូសពេលខ្លះក៏វានៅដប់ដែរប៉ុន្តែដោយសារសក់ខ្លះដែរបងប្អូនសក់ខ្លះគឺគាត់ឈូសមក Smooth ហ្មងតែសក់ខ្លះវាមានក្លុកយើងឈូសម៉ូទ័រអីស្អាតអស់ហើយតែវានៅ អញ្ចឹងវិធីលูกបើយើងយកម៉ូទ័រទៅលูกតាមច្របវាអាចនឹងខោងឬក៏ជ្រើទៅអញ្ចឹងវាបាត់តម្រងអញ្ចឹងគឺយើងប្រើកត្រៃសាបឬក៏កត្រៃចោះយើងចោះយកកន្លែងណាដែរក្រាស់ដប់ខ្មៅហ្នឹងបងប្អូនបាទហ្នឹងហើយហើយកន្លែងណាដុកខ្មៅយើងយកវាចេញទៅវាឃើញសមោររត់ស៊ីហើយប៉ុន្តែយើងព្យាយាមមើលតិចទៅយើងប្រើពេលវេលាតិចបងប្អូនបាទព្រោះតកាត់កណ្ណាយើងស្បែកប្រត់ព្រៀងវាប្រើពេលរៀងយូរតយ៉ាយប៉ុន្តែបើយើងប្រត់ព្រៀងវានឹងបានស្អាតបងប្អូនបាទហ្នឹងហើយអញ្ចឹងយើងលឿនលឿនចោះມັນបញ្ ស្អាតបងប្អូនបាទតែខ្លះបើយើងលឿនពេកវាសាល់អត់ស្អាតទេហើយជាងគេឲ្យតម្លៃលើការវិការបងប្អូនបាទគេមើលយើងដែរបើសិនជាយើងធ្វើទៅមានការប្រတ်ព្រៀងបាទទោះយូរតិចក៏គេអត់បញ្ហាដែរព្រោះគេមកគេចង់ស្អាតគេកាត់ពីផ្ទះមកគេមុនមកកន្លែងយើងគេដឹងហើយគេមានការជឿជាក់លើយើងដែរអញ្ចឹងគឺតែខ្លះគាត់មកសាកអ្នកខ្លះក៏គាត់អត់ដែរមកគាត់គាត់មកសាកអញ្ចឹងអ្នកខ្លះក៏ធ្លាប់មកហើយគាត់ដឹងហើយអញ្ចឹងយើងត្រូវតែសារលំនឹងរបស់យើងបងប្អូនបាទគឺយើងត្រូវតែរកសារ ត្រូវតែស្អាតគ្រប់ពេលមិនថាយើងកាត់លើកមុនស្អាតគាត់មកលឺក្រោយកាត់អត់ស្អាតទេនឹងឯងខ្វក់លើនេះគឺយើងយកប្រឆិតមកច្រៀងបងប្អូនបាទគឺយើងយករៀងក្រឡៃមកច្រៀងបាទខាងនោះក៏មិនវែងពេកដែរតែយើងយកឯងខ្ពស់អាខាងដើមវែកមកកន្លែងយើងឈោតណាយើងយកខាងហ្នឹងឯងខ្ពស់យើងត្រេចំមកក្រောင်းបាទហើយគៀនគៀននេះយើងចាត់បស៊ីកាត់បស៊ីជាមួយអាក្រោមនេះដើម្បីក្រុមឲ្យវាបាស់ព្រោះសក់នេះប្រភេទបាស់បើយើងកាត់មិនត្រូវគឺបាស់វែកអត់ទៅទេបងប្អូនទៅស াই សក់ក៏ នឹងថ្ងៃនេះយើងមើលក 𝐞 ចក់សក់មកមកវាវែងខ្លីបណ្ណាតែកយើងយកបណ្ដិញអញ្ចឹងណាបងប្អូននេះនឹងថ្ងៃអាចមើលបានហើយពីមុខយើងមើលមកឃើញឯងស្អាតកន្លែងនេះបើសក់គេស្អាតយើងយើងកក់សិនទៅបើអត់ស្អាតទេយើងផ្លុំឲ្យស្ងួតមកបងប្អូនបាទគឺយើងសាប់ប្របាយចង់នេះឃើញគឺយើងញុំចៅហ្នឹងបាទគឺវាស្អាតហាប់បើយើងអត់ចាស់ប្របាយទេឬក៏យើងសាប់ទេគឺ វាហាប់ចុងយើងលាបអីក៏អត់ស្អាតហើយមើលទៅហាប់ក្រាស់វាអត់សូវប៉ិនស្អាតទេហើយសាប់បើយើងសាប់ខ្ទេចដល់គល់យើងសាប់ខ្ទេចពេកបាញ់ទឹកសាប់ពេកក៏វាខ្ទេចសក់គេដែរពេលស្ងួតទៅរ៉ាងរ៉ាងឬក៏អត់លាបអីអ accro មើលណាអញ្ចឹងសាប់យើងសាប់តែចុងចុងណាបងប្អូនបាទនឹងហើយហើយវិធីសាប់វាមានពីរយ៉ាងបងប្អូនស្ក់ចិះយើងចង់យើងចង់សាប់ក៏បានយើងចង់ចោចក៏បានតែបើយើងសាប់វារៀងលឿនជាងប៉ុន្តែសាប់និងចោចអត់សូវស្អាតដូចចោចទេបងប្អូនបាទនឹងហើយហើយក៏យើងផ្លុំបាញ់ចាប់មោតិ ប្រុសរបស់យើងអត់ចាប់ mold ចាប់អីទេវាអត់សូវឃើញស្អាតទេបងប្អូនបាទចឹងភញយើងចាញ់ទៅឲ្យផ្លឹងផ្លឹងតែម្ដងបាទវាមិនអស់អីប្រមាណទេប៉ុន្តែគឺគាត់ពេញចិត្តបងប្អូនប៉ុន្តែក៏យើងសួរគាត់ដែរថាតើគាត់អឺ ចង់បាញ់អីអត់ជើងបាញ់ជូនខ្ញុំអត់គិតលុយទេបាទកាលឯងផ្សេងខ្ញុំមិនដឹងទេតែកាលខ្ញុំខ្ញុំអត់គិតលុយអីចម្ពោះភ្នៀវទេបងប្អូនបាទហើយសក់នេះដែរដល់យើងបាញ់ច្រើនបន្តិចតែដោយសារគាត់ចេញពីនេះទៅគាត់ទៅថត់បងប្អូនគាត់ប្រាប់ថាគាត់ទៅថត់ការទៅថត់សិស្សរៀនអីចឹងហ្នឹងណាហើយក៏យើងបាញ់ជូនគាត់ទៅនឹងហើយហើយនេះគឺចេញមកហើយបងប្អូនបាទទឹកដៃខ្ញុំនៅមានកម្រិតនៅឡើយចឹងខ្ញុំនឹងខំព្យាយាមសិក្សារៀនបន្ថែមទៀតអភិវឌ្ឍខ្លួនឲ្យរីកចម្រើនដើម្បីចែកជូនបន្ត សម្រាប់អ្នកចំនួនក្រោយសម្រាប់អ្នកដែលចង់រៀនចង់ចេះចង់ដឹងបាទហ្នឹងហើយនេះលេខតំណអ្នកតេឡេក្រាមរបស់ខ្ញុំបងប្អូនបានអរគុណ